chiếp xua đó là lục bù bết bà lục sắc tục cho nó đây dương bạn sao sự chiếp xua bằng những sự phim sắc tục thông mà nào bằng ở đây bà ở quanh ra hay ôi mà nhà clem một lai hay mấy hai nhà bảy trăm ca hay nhà đây một mình nhất chương kỳ hay chỉ bằng cô đơn mong một tên cái ông ca chú luôn một tên là nó bay đất non qua đường biên mà chẳng người chia và chỉ có gì chỉ mua tập phim mua tập bao quân dương để chỉ nét tập lanh chỉ tập tay lanh để chia bà như kia cái nét chú con trôi chỉ thọ thu đơn mong một tên và chẳng hôm nay ta phục vụ cho nó đang ở đây bà chơi bà chịu thăm sớm ក្រុមស្គមមកបងប្រិមត្តកសិជនដែលតែងតែចូលរួមទេសនាការផ្សាយរបស់គណៈបង្គោះជារៀងរាល់ថ្ងៃហើយសូមជម្រាបសួរបងអរិយភាពនិងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តនិងទាំងឆន្ទៈក្នុងការធ្វើដំណើរជាមួយអ្នកប្រជាធិបតេយ្យដើម្បីទៅផ្លាស់ប្ដូរ របបក្រុមភ្នំពេញនោះគឺនៅរឹងមាំដល់ណាទេបងអត់មានបញ្ហាអីគួរឲ្យកត់សម្គាល់អត់មានទុនជ្រាយអត់មានយាយចាំគឺថានៅមកកំភ្លេសម្រាប់ស្វាគមន៍បាទអរគុណអូខេអរគុណអរគុណចាន់នេះទាំងពីរបាទបានជួបគ្នាបាទអរគុណច្រើនមែនទែនថ្ងៃនេះយើងនឹងមានជំនបត់ដែលយើងនឹងលើកមកពិភាក្សាជាមួយគ្នាទាំងពីរជាយោបល់ទៅគាត់ដូចជាទស្សនៈ ដើម្បីបង្ហាញរបស់បងប្អូនយើងដែលគាត់កំពុងតែស្ដាប់នៅលើដែលទទួលទួលនេះបាទអញ្ចឹងយើងនឹងនិយាយគ្នាអំពីព្រឹត្តិការណ៍ថ្ងៃទី18សីហាឆ្នាំ2024នេះតើថ្ងៃនេះជាថ្ងៃជោគជ័យឬក៏ជាថ្ងៃបរាជ័យរបស់ទឹកកោហ៊ុនបាទតើដែលលោកបេត មើលឃើញណាស់អញ្ចឹងណាដែរចំពោះទីនេះបាទសូមលោកបេតមានចំណុចត្រូវនៅបញ្ហានេះបាទសូមអញ្ជើញបាទសូមអរគុណមកយើងសូមជម្រាបសួរដល់ពុកម៉ែបងប្អូនជួបរំជើតខ្មែរទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានពីខ្ញុំបការណៈខ្ញុំបាទលោកបេតក្នុងឱកាសវេលានេះ ហើយជាយើងកម្រឃើញមានព្រឹត្តិការណ៍ដូចព្រឹត្តិការណ៍ថ្ងៃទី18នេះហើយបើយើងអ្វីដែលយើងបានដឹងគឺព្រឹត្តិការណ៍នេះវាអាចកើតឡើងចេញពីភេកមួយដែលចេញពីភេកតេឡេក្រាមមួយឈ្មោះថារូបរួមដើម្បីជាតិហើយបើតាមអ្វីដែល លោកហ៊ុនសែនបាននឹកឡើងពីចំណុចចាប់ផ្ដើមនៃការព្រមព្រៀងធ្វើបាតកម្មពីចំណុចជុំគ្នានៃការធ្វើបាតកម្មគឺកើតឡើងចេញពីភេករូបរួមដើម្បីជាតិនេះប៉ុន្តែភេករូបរួមដើម្បីជាតិនេះគឺជាភេកតេឡេក្រាមបងប្អូនជនជាតិតែខ្ញុំ มันบ้านดังแต่ปีนั้นน่ะบังเกิดเด้อปานนั้นก็บ้านจูลมือบ้านสดับบ้านไอ้เกจิเจ้ยគ្នាក្នុងนั้นปานน่ะខ្ញុំมันบ้านจูลเด้ให้กับลูกคนแสนบ้านจูลแต่ក្នុងนั้นផងដែរតែជជែកជាមួយក្មេងៗជាមួយក្មេងស្ដីឲ្យគាត់ច្រើនស្ដីឲ្យគាត់ច្រើនពេកគាត់ខ្មាស់គេដែរតែមើលក្មេងគាត់ខ្ញុំមើលអ្នកដែលចូលរួមនៅក្នុងពេកហ្នឹងរាប់ពាន់អ្នករាប់ម៉ឺនអ្នកគេជួលមើលក្នុងហ្នឹង ចឹងហើយមានអ្នកថ្មីៗនៅកូរ៉េស្ដីហ៊ុនសែនច្រើនអូអូតែបុបេអញ្ចឹងតែមានការប្រតិកម្មទៅតាមដែលអតិលេក្រាមហ្នឹងហើយដែលលោកបុបេបានចូលរួមអញ្ចឹងដែរហើយឃើញមានការឆ្លើយតបគ្នាមានប្រើពាក្យធនធូរមែនទេអីយ៉ាងម៉េចបាទខ្លៃហ្នឹងខ្ញុំក៏នៅចូលខ្ញុំក៏នៅអត់ខ្ញុំក៏នៅចောင်းទៅដើម្បីចូលស្ដាប់ទេខ្ញុំមកចូលស្ដាប់ក្រោយពីលោកហ៊ុនសែនចូលហើយក៏ខ្ញុំ ខ្ញុំទៅចូលតាមដានតាមក្រោយគេខ្ញុំក៏ស្ដាប់សារវាងនៃគេជជែកគ្នាហ្នឹងទៅគឺឃើញក្មេងៗនៅកូរ៉េវាដាក់ហ៊ុនសែនខ្លាំងធ្វើនៅជប៉ុនហ្នឹងដាក់ហ៊ុនសែនខ្លាំងៗហ៊ុនសែនចេញបាត់អញ្ចឹងហើយខ្ញុំទៅតើលោកហ៊ុនសែនហ្នឹងលោកហ្នឹងហើយហ៊ុនសែនមានគាត់មានប្រតិកម្មអីទេអីមានពាក្យស្ដីដែរទេថាមានចេញជាសារដែរចូលទៅស្ដីឲ្យចូលទៅជេចូលទៅស្ដីឲ្យ នៅក្នុងក្រុមតេឡេក្រាមណាអីហ៊ានធ្វើអីហ៊ានចេញតែអីបីបីក្បាលហើយណាអីគេជេរគេខ្វែងខ្វែងរបស់ច្រើនណា
មេងៗនៅបង្កើតចលាចលអុកឡុកនៅក្នុងសង្គមមេនេះបើតាមពេលខ្ញុំស្ដាប់សារដែលគាត់បើបញ្ចេញទីងទីងទីងតិចដែលតតាជាមួយនឹងបងប្អូននឹងហើយមុននឹងគាត់ចូលហ្នឹងហើយហើយដល់ពេលដែលគាត់ចូលនឹងក៏ចូលមកថាស្ដីបងប្អូននឹងក៏បង្កើតព្រឹត្តិការណ៍ចលាចលនាំឲ្យមានវិបត្តិពលក្នុងសង្គមមេចំណានទៅក្មេងៗបងប្អូនអនុគាត់លើកឡើងថាក្រុមខ្ញុំមិនមែនជាអ្នកធ្វើឲ្យចលនាសង្គមទេមានតែលោកហ៊ុនសែននេះធ្វើចលនាសង្គមនំទាហាននំឯប្រុងប្រៀងតែក្រុមគាត់នំតែធ្វើបាតកម្មដើម្បីទាមទារឲ្យលោកហ៊ុនសែនដក CLV នឹងចេញពីរវាងវៀតណាមនឹងឡាវទៅប៉ុណ្ណឹងហើយគ្មានមានចេតនាដើម្បីទៅធ្វើបាតកម្មទាមទាររំលោភរំលងរដ្ឋាភិបាលណាទេនេះជាក្មេងៗតែគាត់លើកឡើងនៅក្នុង Telegram ហ្នឹងប៉ុន្តែអ្វីដែលប៉ុនប៉ុនចង់ជាលោកឧបេតសុំទោសចង់បញ្ជាក់ដែរថាដែរខ្ញុំទួតាទីគាត់មានឋានៈពងខ្ពស់ចឹងគាត់មកប្រើពាក្យអសរោះពាក្យដែលប្របាទនឹងងាយទៅដល់ដែលបណ្ដាសង្គមចឹងវាស័ក្តិសមទេមើលទៅក្នុងជីវិតនំដែលកំពុងពុះម្នាក់ហ្នឹងវាយើងអាចក្នុងដែលគណិតរបស់ដែលបូវេតាអាចខ្ញុំអញ្ចឹងថាវាគួរសមធ្វើអញ្ចឹងដែរទេឬក៏វាមានឋានៈវាថាវាហួសហេតុពេកយ៉ាងម៉េចដែរក្នុងចរិតហ្នឹងបាទរឿងនេះខ្ញុំក្នុងនាមយើងជាមេដឹកនាំបើនិយាយពីមេដឹកនាំវិញមិនដឹងថាឲ្យឈ្មោះថាមេដឹកនាំបែបម៉េចទេលោកហ៊ុនសែនណាបើចំពោះខ្ញុំឲ្យឈ្មោះថាជាមេដឹកនាំហិង្សាជាមេដឹកនាំដែលនាំហិង្សាជាមេដឹកនាំដែលតែងតែប្រើហិង្សាប្រមាថការទៀនបាញ់សម្លាប់ប្រជាពលរដ្ឋអីហ្នឹងតាមវេទិកាលើកឡើងគ្រប់បែបយ៉ាងមិនតាមដែលលើកឡើងតាមបណ្ដាញសង្គមជាមួយនឹងបងប្អូននេះសម្បីតែការពីគាត់នៅជាធ្វើជានាយករដ្ឋមន្ត្រីតាមវេទិកាសាធារណៈតាមបុណ្យតាមទានជួបនឹងប្រជាពលរដ្ឋគឺគាត់តែងតែប្រើនិយាយហិង្សាហ្នឹងស្ទើរតែគ្រប់កន្លែងដូច្នេះយើងភីចានយើងតែងតែអ្នកខ្លះក៏ឲ្យតម្លៃលើលោកហ៊ុនសែនទៅជាមេដឹកនាំហិង្សាអ្នកខ្លះតែលោកហ៊ុនសែននឹងជាមេដឹកនាំដែលមិនសូវដែលមានវិបត្តិក្នុងផ្លូវចិត្តគឺតែលោកហ៊ុនសែននឹងមានតែសៃប្រសាទដែលធ្វើឲ្យគាត់តែងតែប្រើហឹង្សាខ្លះលោកទលូបេចុចនឹងចង់សួរដែរយើងគិតមើលថាដែរគាត់មានអ្នកភ្នាក់ងារតាមស្ទើបតាមអង្កេតគិញសម្ងាត់កុកដីហើយចាំបាច់ហើយបាច់គាត់ចូលគ្រប់បបចូលទៅអញ្ចឹងទៅនិយាយអញ្ចឹងអញ្ចឹងដែរយើងមើលទៅមិនមែនចង់និយាយថាគាត់នឹងសរសៃប្រសាទគាត់នឹងកើតរោគដែរចិត្តឬមួយពុំមែនអាចគិតឃើញថាដែរគាត់នឹងកំពុងតែភ័យព្រួយបារម្ភខ្លាំងភ័យខ្លាំងលែងទុកដណាលែងទុកចិត្តដណាទាំងអស់ហើយជំងឺផ្លូវចិត្តហើយមិនបានអញធ្វើទៅនោះទោះតែអញបានកើតអញទុកចិត្តដណាទេអញ្ចឹងដែរទេយ៉ាងម៉េចដែរពុំមែនអាចមើលឃើញតាមពិតលោកហ៊ុនសែនជាពីជីវិតរបស់គាត់ហ្នឹងតាំងពីគាត់ធ្វើនាយករដ្ឋមន្ត្រីហ្នឹងគាត់រដូវមានសក្តីសុខទេបំពុតជនជាតិហ៊ុនសែនអត់មានសក្តីសុខទេតាំងពីលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីសុខមៃជាង40ឆ្នាំរហូតដល់គាត់ក្លាយជាប្រធានប្រសិទ្ធិក្លាយជាប្រធានឧត្តមក្រុមប្រឹក្សាអង្គព្រះមហាក្សត្រនៅពេលបច្ចុប្បន្នហ៊ុនសែននៅតែអត់មានសក្តីសុខដែរដោយសារគេហៅថាមនុស្សលោភលន់នឹងអំណាចរាមណាលោភលន់នឹងអំណាចធ្វើអ្វីៗដើម្បីអំណាចខ្លួនឯងមិនមែនធ្វើអ្វីៗដើម្បីជាតិធ្វើអ្វីៗដើម្បីប្រជាពលរដ្ឋទេរាមណាដែលមានដឹកនាំដែលធ្វើអ្វីៗដើម្បីប្រយោជន៍ខ្លួនឯងដើម្បីអំណាចខ្លួនឯងដើម្បីអំណាចបពុះនឹងក្រមតកូលហ៊ុនមកខ្លួនឯងហ្នឹងគឺមិនជីវិតរបស់គាត់ហ្នឹងគឺអត់មានសេចក្តីសុខទេអញ្ចឹងហើយបានគាត់មុននឹងធ្វើដំណើរទៅណាមានកងអង្គរៈដាក់នៅទៅជាមុនកាលាខែហើយផ្លូវដែលគាត់ធ្វើដំណើរគាត់ជិះយន្តហោះទៅប៉ុន្តែអាតាមផ្លូវដែលគាត់ជិះយន្តហោះក្រោមទៅតាមខេត្តណាណាគឺរីតាំងពីម្ពិញដល់ខេត្តនឹងអញ្ចឹងទៅអានេះมันមានជីវិតរបស់លោកកសិមมันមានសក្តីសុខជាមួយនឹងប្រជាពលរដ្ឋទេតែតែភ័យព្រួយភ័យខ្លាចខ្លាចប្រជាពលរដ្ឋនឹងធ្វើវិធានសនាណាមួយជាពិសេសគឺខ្លាចប្រជាពលរដ្ឋនឹងធ្វើបាតកម្មទាមទារអើយលោកហ៊ុនសែនចុះចេញពីតំណែងដោយសារអាជីវការទៀមទានេះគឺប្រជាពលរដ្ឋខ្មែរយើងរាប់លានអ្នកដែលធ្លាប់ទៀមទាឲ្យលោកហ៊ុនសែនចុះចេញពីតំណែងច្រើនតំណាក់ច្រើនដងមកហើយប៉ុន្តែយើងមិនធ្វើទៅគឺយើងមិនទាន់មានឱកាសដើម្បី
bàn phụ đuôi rùm lum ra thập bị ba bài ca này tế bọn em dương tay tay lược là tê lệ co bị cùng ru bà man chân năm cho coi nên đôi như nơi bật tê Sri Lanka nơi bật tê bà man ngày muốn đi nơi bật tê bong khát đây hãy dương tay tình lược là tới trái lúc còn xe nở rất ba cái nhằm thì rất là cụ nó bỏ qua thằng quy trong chỗ cái ấy đi được Ok đây lúc của bên tâm ok tôi là lại như trong trong quỷ chỗ đây việc đua à lớn đứng để dừng dưới ông Pi để đặt tay à để chia à tay tắt à giờ lâu tha nó ngay để một đoàn mình tay nó bỏ bằng đây nâng cứ đặt tay à khi Hasina nâng rồi khai nơi tiền đi mình chẳng rút ra cái à tiền đi vâng buồn hỏi nấu hay không có một đoàn quạt nâng cứ à bởi tiết tầng o để quạt mình đằng côn nâu để nơi bởi tiết ông quạt miên tiếng khmui nơi Finland, mùi sấy quạt miên tiếng để khmui sấy nơi Protein Anglais, đây là khi quạt để khmui sấy nâng quạt thưa ca khang này để bắt để phun là co khang can khang này nhật nhé, cứ thích thọ cứ miên ông này bắt phun là co thống ở nơi Anglais, nâng ấy có bàn tay không đó cứ tha mình ai quạt mình ai chui tầm nào passport để quạt trong các bàn cứ gọi thay bà tiếng Anh lý Finland hay những American American cố trong môi thơ lo dữ tầng ốc cứ kỳ rất thờ bàn và tìm hiểu bốn cứ kỳ thờ bàn để kỳ bắt ở tất cả bằng ỏi nà ở đây ta để mong ra đây nâng cứ đặt ra khi khi nà nâng chô tự bàn đi bà à nâng để mà nâng chìm mà cứ đòi sai phúc ông phương bà quạt đại quạt chạy quạt chìm mùi chén hay nâng chìm mùi nâng để cô đau để chô đuông bằng cao nơ ca để phải chăng chỉ bốn đừng để là dừng từng hai giờ đọc rõ cá chưa đủ rồi cá chẳng hỏi thì bằng phát quạt ọt mình chọn đào tí ấy lâu nè nè ấy lâu nè à để rõ thai bác mây đề căn cặp nơ bởi tí bằng đấy đấy khi có phung tài này đặt sắp biết tên tên đi tên để mua đi đại kia bởi tên đi thả bờ tên ta mua đi ai mình chun để xích xin nà mà ôi cắt tu nông để bởi tí bằng đấy tí cứ bật tê hên ở bóng hình cứ kê nâng prao để ca kiếp dân cót từ lưu để bóng để lưu chôn chiết để hân ân đi đại chia cái đại ca sa hân đúng khăn tầm mẹn đền chẳng từ chữ đưa phí nâng ai để ai mũ đi nâng để đọc lại ở kết khu mẹn đền lưu mũ đi nâng ở bông kết đặt để ti thả mách thơ mách ai để nạ xây xin á nâng hà xin á nâng tự chánh bí tê khu đại bàn nè đứa con mà mình chẳng cái tự chạm chung mô bình nế chẳng ơi tầm năng này cứ biết bao nhiêu mong thưa ai bị phân lục giả bản thế để tu bây giờ na con đại mi thưa vi nó mà bị cắt to su cho mấy cái đó có kiếm prom ao bản thế tất cả ao tại đây chẳng hai đi chỉ phải hà ai lâu đi cho mà chẳng năng thưa ao để hôn xe năng quật chung cá là phải hà nữa để thưa quật để kết quật bà rom khai miền là sa đà sẽ thôi tự chẳng tới mình quật được thời nào thì chẳng trông trông để bỏ mà lục bộ bên mình thạc tao lúc bộ bên để ban là tour để ca chô để hôn sen mà để vay lúc không tiền lệ cả nó ngày nào đây ngày khi đâu còn bớt có ngày khi đâu còn mùi môn môn phải như ngay thì đọc đọc ra nó vừa mới nhưng để gật và ok như thế nhóm mặt ban cho không cam vị thi nó tiếp bản này cái nhóm về đại cam vị thi nó càng lang hai bản nhóm cho từ chạy mưa đây bạn nhóm mặt ban cho hay từ ở tập lâu chàng thi ở nó lâu tiếp để lúc bên chân để lúc bên ai mưa là mấy đá nâng không để ở lâu đó đọc thả đọc và muối đọc phẩm phân lấy cho đọc ngay tập phẩm bày ta nó đọc mấy điện ta lúc ai khơi là Pritika ngay tập mấy đi ta vì kia để ai khơi ta vì gì chỉ chuộc cháy được gặp ra chơi là bỏ hôn là bỏ đè là bỏ tập cô hôn bà Anh ấy chỉ cầm nứt tập bao nhiêu chun chỉ cầm nứt tập bao nhiêu chun để chỉ nè bằng cát láng mình bên chỉ cầm nứt tập bao nè nhiêu bài tí mình bên chỉ cầm nứt tập bao cái nắp mình bên chỉ cầm nứt robot nó đặc nom nhiêu bài nào mới tí cứ chỉ cầm nứt tập bao dù bị chôn khmer sinh hạ chiết nơi khăn ông sọc đại quạt bàn bà trên mặt tê rung rung khí cứ bà ta mà vay đặc nhông quy mơ sắc sáp hay gì còn vô cùng rù bì bì dù bị chôn thái để công dù chôn thái thư phát cảm bộ bà mặt nam muốn là đà bì bòn mà pay bì bòn mà pay mua đà nhông nơ bà tê thái nên cứ dù bị chôn thái thư bà gửi trong rung thư phát cảm bệnh nâng bà nấy còn là kia đi cùng rung một cái kia đi tam lang cho đi tam telegram đấy đi tam lang cái đại đi tam chrome mấy đi tam chrome mau mua như tới
cứ mình khi mà pay cống hay mình mới được nó mua mua như thế đó bây đó cái tháo cầm rôm kia thì chụp cái này ná cứ cái prap ngay prap pay về lia được không nâng ăn miên bị tranh màu cao thế ăn miên bị tranh mà tam sao được bốn miên ăn miên bị tranh mà tam lô la thế cứ xem ngặt là hồ đó ngay nâng kia thật phơi cái này nâng kia thật phơi prap từng bỏ đối chân áp hai chi nếch chỉ cá sắc xa vô bị cầm rú bị cá thư dù bị chôn thay từ ba tạm tùm lẹ rất là thập bị ba rồi bỏ lại cá để đặt nông đời vô thi lúc sấy lúc đặt lẹp bị tùm lẹ như anh đặt muôn đấy hay nhung nhung khơi không tới lấy cam nữa cái thôi chẳng này cái đạn máu hay kia chỉ chơi kia thôi dương chụp chung kia cái này nấy hay thôi đồng nơi cái này nấy hay là khác trời từ từ chăm môn từ chăm tam phơi mưa stan cả môn hay là khác cơ tao đó vô tăng ấy mà chỉ nuôi tụng bò nơi chăm là tỷ liên nơi tỷ liên một vẹn môn ấy như thế đấy cũng rôn cái miên cũng rôn nó bằng nó chăm nó chăm ok ok chăng để lưu bị lưu vốn ban để không nhau một chuyện này đi các để phụ thay thuê nâng thang cái thứ online đấy có bàn tay kì lệ ăn cả bằng kì mình bàn chanh đi bàn tay kì cái nắp chụp thêm ngày ná ăn cả bằng mà đấy chẳng mình không biết mà dương bàn chanh mốt xá khơi thằng họ phải đòi dương ở đây hôn xá này là bàn chanh xá này hôn xá này chôn từ sân nằm bà xá này hôn xá mình chôn từ sân nằm bà mình bình an đăng này không tự lê kram nâng tại hôn xá này là để nằm bàn chanh tháo kì nửa thư ba tạc cam bị cái này nè, cái này nè cứ xa trên bị hôn sai, mình chơi bị du bị chôn đi, cứ du bị chôn rồi mình chơi xa không, cái này cầm nó vẫn đang nghe. Bà cho xa ngay thì đọc bằng bay khai xe hán chỉ là nan thôi. Xa nắng cầm du bị chôn, cầm du bị chôn, hôm mai là sẽ hạ chiết, này không sốc, này không tele cầm rùm rùm chiết đằng, còn đây nè đã bị chơi xa cầm nó ta, ở dưới cầm nó ti tăng đi ta, cầm du bị chôn mình khi mà cầm nó kì chơi khi không cầm nó kì cầm nó ti tăng là chênh bị phơi hộc sập mai nên thua đậm nào bên này tới giờ bên phần mai này tiêu phần mai máu mà đào một viên hay cái phần đại khi nét đây nơi tam phơi chiết nó từ từ phơi nào để kia tới dương tới scan đồng bây chụp kia cầm bôi tới mua kia hay nét đây từ chụp kia cô đào thông một chụp tới nét đây mình ban từ chụp cô đào thông một tuần cái này chụp luôn cái này năng từ hai chiếc bớt cứ nhận được từ một viên từ một viên thôi ở chỗ này sắp ở chỗ này prep ấy đang phát ấy nó là bây giờ đó chăm chụp chung những cái cứ dương tranh xa thì ấy chỉ chơi kia và nào rồi xa này hôn sáng đang ngàn năng rồi hôn sáng là bên chơi một mình chỉ du với chân là bên chơi du với chân cái là bên chơi hôn telegram mà ở bên tràn lúc của bên bà ai chân ngày trong ai lúc bên bên lai thì nè để phần mình mới đây là tầm khăn hay gì đấy căn tầm po mới đây và để thà thà chiêu đường ra cục giáng chân mơ lúc bên lai ai khi bên thay mơ thà ta có bay xe hàng này ta về kia ca para chơi đường co chơi chấm nè là bỏ tao có hôn bà xong mơ chưa bên thay cho nên mơ bà ở lưu đi បាទសូមអរគុណលោកញ៉ាំភៀបហើយនឹងសូមជម្រាបសួរលោកមូវេតសាថ្មីជម្រាបសួរពុកម៉ែបងប្អូនប្រិមត្តទេសជនជួយសៀមម្នាក់មួយម្នាក់មួយផងបាទមុននឹងខ្ញុំឆ្លើយតបទៅនឹងអ្វីដែលលោកញ៉ាំភៀបបានសួរខ្ញុំចង់អនុញ្ញាតចាក់វីដេអូខ្លីរបស់សម្ដេចកាឡាហោមសខេងបន្តិចដើម្បីឲ្យពុកម៉ែបងប្អូនប្រិមត្តទេសជនបានស្ដាប់ហើយនឹងបានមើលពីកាយវិការរបស់គាត់ក្នុងការគាត់អានសំណេរបាទអញ្ចឹងសូមអនុញ្ញាតតែខ្លីទេបាទសូមអញ្ជើញខ្ញុំសូមក្រាបថ្វាយបង្គំដល់គុណព្រះសង្ឃគ្រប់ព្រះអង្គជាទីគោរពស្ការៈសូមគោរពបងប្អូនជនជាតិជាទីគោរពនិងជាទីនិរលឹកថ្មីៗនេះស្របពេលដែលមជ្ឈដ្ឋានប្រឆាំងចំនួនតូចនៅក្នុងប្រទេសមានការញុះញង់គាំទ្រពីក្រុមប្រឆាំងជ្រុលនិយមនៅក្រៅប្រទេសបាទអរគុណពុកម៉ែបងប្អូនខ្ញុំគ្រាន់តែចាក់ប៉ុណ្្នឹងឲ្យពុកម៉ែបងប្អូនបានមើលទេបាទ
សម្រាប់ព្រឹត្តិការណ៍ថ្ងៃទី18ខែសីហាឆ្នាំ2024នេះខ្ញុំមើលឃើញថាជាគេថាបង្ហាញពីភាពកំសោយរបស់អាមេដឹកនាំរបបក្នុងក្រុងភ្នំពេញដែលខ្លួនធ្លាប់តែអួតក្តែងក្តែងថាខ្លួនជាអ្នកនយោបាយចាស់ទុំខ្លួនជាអ្នកនយោបាយដែលមានយុទ្ធសាស្ត្រឈ្នះឈ្នះខ្លួនជាអ្នកនយោបាយដែលគេថាដឹកនាំយកសន្តិភាពណាឲ្យប្រជាពលរដ្ឋរស់ក្រោមមលុបសន្តិភាពបច្ចុប្បន្នណាប៉ុន្តែបើតាមអ្វីដែលលោកបងប្អូនបេតលើកឡើងគឺមកចាញ់គេថាល្បិចអះគ្រាន់តែល្បិចសាក់លបងជំនាញដំបងរបស់យុវជនខ្មែរដែលគាត់ស្នេហាជាតិនៅក្នុងប្រទេសណាគាត់ចង់សាកមើលថាតើមេដឹកនាំខ្មែរហ្នឹងខ្លាំងដូចមកថាក៏អត់ប៉ុន្តែអ្វីដែលឆ្លុះបញ្ចាំងឲ្យឃើញយ៉ាងច្បាស់គឺលោកអ៊ុនសែនមិនមែនជាមេដឹកនាំខ្លាំងអស្ចារ្យឈ្នះឈ្នះតាមរបៀបគេថាជាមេដឹកនាំល្អមេដឹកនាំគំរូឲ្យយុវជនយកគំរូតាមឯងទុយទៅវិញលោកអ៊ុនសែនគឺជាមេដឹកនាំដ៏អាក្រក់បំផុតនៅលើលោកនេះបើតាមខ្ញុំមើលនៅក្នុងប្រមាណឆ្នាំចុងក្រោយនេះអ្វីដែលហ៊ុនសែនធ្វើយើងឃើញការដែលពួកខ្ញុំនៅថៃលោកអ៊ុនបូវីតនៅថៃឯណាយើងមានការប្រជុំមួយហើយលោកហ៊ុនសែនក៏បានលួចចូលទៅក្នុង Zoom របស់គណៈបកសង្គ្រោះជាតិនៅក្រុងបាងកកដែរបាទហើយមកដល់ម៉ោងនេះមកដល់ប្រមាណថ្ងៃមុននេះលោកហ៊ុនសែនក៏បានលួចចូលទៅក្នុង Telegram របស់បងប្អូនយុវជនដែរអញ្ចឹងអាកាយវិការទាំងអស់ហ្នឹងគឺបានបញ្ជាក់ថាលោកហ៊ុនសែនគឺជាមេដឹកនាំដែលថោកទាបបំផុតមេដឹកនាំដ៏ថោកទាបបំផុតនៅលើលោកហើយលោកហ៊ុនសែនមានលុយលោកហ៊ុនសែនមានអំណាចគាត់អាចចូលព័ត៌មាននឹងដឹងបានដោយគាត់មិនចាំបាច់ចូលទៅស្ដាប់ខ្លួនឯងចូលទៅប្រតិកម្មខ្លួនឯងទេគាត់ប្រើតែលុយគាត់ប្រើតែអំណាចគាត់គឺគាត់អាចទៅចូលស្ដាប់មកណាក៏បានខ្ញុំជឿអញ្ចឹងប៉ុន្តែហេតុអីបានជាគាត់សុខចិត្តចូលទៅខ្លួនឯងបាទកន្លែងហ្នឹងដែលយើងចង់ឲ្យឪពុកម្ដាយបងប្អូនដឹងឲ្យកាប់ពេលដែលគាត់សម្រេចចិត្តទៅខ្លួនឯងមានន័យថាមនុស្សនៅជុំវិញខ្លួនគាត់ហ្នឹងគឺគាត់អត់ទុកចិត្តអ្នកណាទាំងអស់គាត់អត់ទុកចិត្តអ្នកណាទាំងអស់ឥឡូវខ្ញុំលើកមិញខ្ញុំចាក់វីដេអូសម្រាប់កាឡាហោមសខេងអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យឪពុកម្ដាយបងប្អូនមើលកាប់សម្រាប់កាឡាហោមសខេងពេលគាត់នៅធ្វើការជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃគាត់ក៏ថាគាត់ឡើងទៅសន្ទរកថាឯណាគាត់និយាយអីណាគាត់សឹងតែមិនមើលกระดาษទេណាគាត់អត់មើលกระดาษដូចបោះប្រយងទេណាគឺគាត់ឡើងនិយាយដោយស្មារតីខ្លួនគាត់ក្នុងការទទួលខុសត្រូវច្បាស់លាស់ប៉ុន្តែពុកម៉ែបងប្អូនមើលវីដេអូមិញពុកម៉ែមើលវីដេអូមិញហើយនឹងមើលស្ដាប់ពាក្យដែលគាត់និយាយណាគឺបានបង្ហាញថាគាត់ធ្វើទាំងបង្ខំហ្នឹងគេថាធ្វើទាំងភ្ជុងទាំងភ្ជុងឲ្យធ្វើពុកម៉ែបងប្អូនអាសាគិតមើលយកវីដេអូដែលសម្ដែងកាឡាហោមសខេងខ្លាំងការហ្នឹងមកប្រៀបធៀបជាមួយនឹងសកម្មជននយោបាយគណៈបកសង្គ្រោះជាតិដែលត្រូវរបបលោកហ៊ុនសែនមកឈ្មោះចាប់បាននៅស្រុកថៃណាយើងយកមកគូគងគ្នាមកដាក់ចិត្តគ្នាយើងមើលដូចគ្នាបែបណាណាគេសរសេរឲ្យអានឲ្យអានទាំងរដេប្រដប់វាអត់បង្ហាញចេញពីចិត្តបង្ហាញចេញពីចន្ទៈអញ្ចឹងអាកន្លែងនេះឲ្យតែខ្ញុំព្យាយាមចាក់វីដេអូឲ្យពុកម៉ែបងប្អូនមើលឲ្យបងប្អូនបើករូបមកឡាយបងឡាយសុំតិចមើលលោកបូបេតតើការលើកឡើងរបស់លោកបូឡាយលោកបូបេតអាចមានអារម្មណ៍ចាក់យ៉ាងដូចគ្នាដែរទេឬក៏ចំជ្រោចយ៉ាងដែរទេយ៉ាងមិនដែរបាទខ្ញុំទូនដាក់បើលោកអត់ឮបូបេតបាទចំពោះឈ្មោះចំពោះខ្ញុំគិតស្ដៀងនឹងដែរដោយសារតែលោកហ៊ុនសែនក្តីលោកសខេងក្តីបើគាត់កាលពីគាត់នៅជាឧបនាយករដ្ឋមន្ត្រីរត់អីនោះពេលខ្ញុំធ្លាប់ខ្ញុំកាលពីនៅលោកខ្ញុំធ្លាប់ទៅអង្គុយស្ដាប់គាត់ដែរដោយសារខ្ញុំ
thuộc từ tùng thôi chứ bà sang chỉ dân tao oi hôn sai phong thuộc oi hôn oi sau khi cái nhóm thuộc này vì chắc là bê cái lá quạt lúc hôn sai tới vì chắc còn mình cả đai mình ấy mà chỉ nuôi mà quạt tới tại mà lúc sau khi quạt mà sơ pra cả đai này những cái pra cả đai tu mua từ xe để chấm non chương bon chấm non chương vọt ấy như thế còn thì chia vô tới bà hôn sai mình cả đai sầm lấp miền là na đây sau thì chê với anh chị em luôn tới vậy mình rất là và ở bên kia thì ngày mai tha mình là lúc mình rom trop tới nâng đè lúc thằng mà lại bàn mà to bà cứ tới cái lúc mà lại xong mà to bà to bà ngày bạn chăng khi xong bằng hai chấm nói muối hả ngay chỉ đọc một bài kia chưa ca và ra chơi robot robot luôn sáng hãy vừa ở luôn hôn sáng long cắt ngay thì đọc một bài nữa nghe vừa ở hôn sáng miền ca prui và rom can và khăn rui bà rám chẳng mạnh rui bà rám đòi hôn san đằng tháp bảo hôn san còn ban chu được snap luôn ấy cho bà hai ở miền nam rì ca ở quan tính bởi hà kỳ rì ca đó snap ở miền snap luôn ấy nhà nông dân nó kết tao việc snap snap ấy sao mạnh thầm ra nè đó còn tao snap luôn ấy đôi lúc buồn buồn lực lắm ấy mình ca pro cả cam pi dụ chuồn tiền khăn ông bát tiền tiền cao bát tiền mình ca sau đây một tour hốt đó còn ruột chân tròn nó lên bán à nông ban này tha mày ban này tha bất đề cam một chiếc cầm phung để khắc chôn một con ông đồng nạ cá này cá phạt đồ mấy đấy đúng không dụ chôn chập đám chè tròn tròn chim phục vụ dụ chôn chập đám bẩn đỏ chật kha hàn dụ chôn chập đám thun tròn là cá đặt non bắt cá là bò lục quân sen dụ chôn chè miên chăn tẹt sờ lan chiết sờ lan tức này bạn nâng kêu chi chủng nói chập đám hơi quá chi chủng nói muốn là chia muốn lại thông tu à một lái lực lang bị nói nâng chân đề ca đài đề lưu hôn sen ba như tầm năng đối việc bên đằng pi mình lực lang để chô tê lên lại cái làm nâng chân đề một lái lực lang tha nghĩa chia ca bình thao rồi bao nhiêu người chôn này quạt mưa nhiều bay bình thao hôn sen chứ mà chia tha hôn sáng trở ban chân là bách con là bao nhiêu chun để thay thay để kỳ đa để quạt tay quạt tay tay quạt để che chân là na lên một chân thì giúp một chun để con để pho cái lệ ra một cái chờ cả lại đi cả lại nu để vừa tới hôn sáng bay đôi chuyện bất và con hôn sáng lượng to là màu tê cho chút tu cúc cho là ho hay gì đang hơi tha tha ca chiết ta chỉ nay là mang mà thay một ngày mình tê tê bơi linh vô to tập o mồ cúc cho người cho đi bà chân thì rất mua chiếc bờ quát sau thì lừa ca để châu lại cái nặng để canh con dù bài còn dù bài trốn ban đây tha à quay lại cũng sẽ đau quát cứ bạn bộ quát được nông để bạn thèm mũi để nó chết quát thì nhẹ nó bờ thân nhìn bên ca bài tha ba chia để miên tài nhẹ cái chết đằng thứ này ai thua với môn kỳ bằng cách cho là môn kỳ hiệp đua đòi xa mình để nặng được hàng cáo chung quân đại gian cứ tha ban bằng hai nên chung hô con trô đam bay chiếc con trô đam bay tê nè chẳng thưa cả chú mấy mẹ thì có lúc ăn chẳng hai ba gì để lúc lúc một lái lực làm kỳ xa ai nà đè để lúc lúc để cho khi con lực xa mô quật khó ta là gì mơ mơ mắt mình không phải đơn mình cả tốt chất phương quát bóng ông ai khá hàn ai lỡ mong dây lưng nhẹ để nhò được đọc mong cứ đôi ta anh nên cứ tha cứ chia xa cùng mà riêng là bỏ luôn con sen để quạt trong tre ban quạt trong ban cá bên chia vì luộc ở sò khế ao trên xa trong tro đòi bằng khom đòi cầm lương chung vì cầu và đầm bấy ao khi mưa mò tha quạt tre ban cúc trong ban đòi ban ông nay chẳng trong mong cứ tha ở bên ối luộc ở để sò khế nâng quạt để mình ai rước ông ra hi ban thì nè anh đứng bơi bơi dừng mưa mưa từ tam để scenario nưng chăng để lúc để lúc bu lại chăng lúc ban mà không để ở bây giờ lúc lực lan nưng thì buộc phải hạ sọ khí nhỉ cứ bằng chết tha dừng mưa tới bây tha sọ lúc sọ khí để mình toàn trô để nở với để quạt để gì đây mà đấy cho nên bà dừng mưa đằng tiền ốc này hay nó bị chia bớt máy còn sốt tại đằng còn tha sầm đại cho khánh và tôi bây giờ còn nấu nong chua cái nắp bạc vì chuôn còn ăn cháo thì ngồi cái nắp bạc vì chuôn vàng mạch cả đói có chất còn bảy đồn còn nấu ăn hết sầm đại thay tràn
มันเวียตุยเอาไว้ตุยสลักปีลูกคนสั่งขยมเราจำบานเมียนทั้งไงมวยคือเมียนอยู่กับชนมาเนี่ยบานสเซซาไว้ปะฮาเต้าสุดได้กล่าวต่อเข่งการกดเอาเจรอดมันเตรกับสุมาเต้หายไปนู้สุดได้กล่าวต่อเข่งกับบานลาวมีสถานะท้าคือกดอัดยกตัวโอ้ดำนายทีหายกดกอมันจับยุบชนหนึ่งเมาดักกุกงอดกุกไปได้กดกรอนตายสุดการอบรมไอติจุยหายคือกดอัดขวาลเราตามจับเรากลุ่มเรียมกลุ่มไฮมอะไรอันนี้บางไฮท่าตึกจัดเมดักน้อมโดยท่ากดเรามีจัดอันนัดสลายทำไมนะแจ็คคันเตยแจ็ควันในอันนี้คือท่าจีตุ้งเวมุ้ยได้ยังกระทำจีเมดักน้อมมุ้ยรอได้บัดตัวไปกดทัดนกน้องจูงนะป้าที่ชนก่อนแต่กดมีแพะกระไดเพียบจมูกนั่งทำไมมีแพะกระไดเพียบจมูกนั่งปฏิจิตอันนี้ยังจังปฏิจิตจังหรอบ่าจังเข้มส้มปัจเจกบันไตเตี้ยสำหรับอยู่ชวนได้กดมีนกลุ่มรุงถือปาตกรรมจีสไตล์มวยดับใบกีธานะบ่งวลคนสายนั่นนะเข้มท่าบัตรเสนอกดถือปาตกรรมเมนเทนก็อดเขาได้ก็อยู่กับชวนมีนตัวเนี่ยตีกาปีปฏิจิตกาปีตึกได้ให้กดถือปาตกรรมหึงซาอ๋อนะหึงซาดับใบเตรียมเตี้ยสัตว์ใดเพียบสมอหุ่นแสนดอกปีกลมรุงซีเอลวีดับใบกาปีโบราณเพียบตึกใดบอกว่าไทยขนมเนียมปฏิยืงมันเมนเชียปฏิพันได้กาคือเชียปฏิได้มีนรสทอมนุนชบาลัวใจท่าเชียปฏิได้ดักนอมดอยกีธาเปียหุปะคือตามปฏิทับได้หุปะคืออดเมนปัญหาอดเข้าติคือเชียสัตระบบปฏิปรอดหนึ่งอายุปจวนจังปรึกกาทั้งไงที่ดับผมใบใส่หาชนะปีกบอลกับไพ่บูนั้นวิมินจมหนักใบแต่ยังกูขาดผมก่อนตีมวยบังฮางปีพิบกับซอยดอกบอลเมดักนอมดอกบอลกรองหงเป็นถึงเอาถึงก้นวิ่งแสดงเอายุบไปชวนต่างอ้อน้องกดกันแต่มีตึกจัดคลาหันเงือบหลังหายนั่งบันดอกขุมนั่งกูกดนั่งกดหนึ่งจับน้ำหมดทั้งไงนามวยเตี้ยเป็นดำน้ำเวียนเต้าหายคือก้อนหนึ่งจับน้ำในไงน้ำมือเดียวนี่คือผลดอกตึกจำจุดตีปีทเวอไอลูกฮอนไซนั้นการแต่ปลุยการแต่ไพ่การแต่บักสมาระใดอันนั้นคือเจียเกิดให้ยุดจะซ่าบำบักสมาระใดเมดังนอมประกาศตัวไอแต่ปลุยพวกทรมแต่สมรสปีเจี๊ยบร้อนครบแต่สมรสเนี่ยนโยบายอัดเมียนนาฮินใส่จังอะไรไปเลือกคราวนี้สมรสคลังมันแต่ทรัพย์ต้องมีกรมยุบชนเจ๊งมีในทางยุบชนได้คลังกันคนสายนะบอกคนสายสมรสคนยุบชนเอาเห็นจังมีในทางเอาคนสายการตะปุยบาร้อมคนสายการตะปุยบาร้อมอันนั้นจะมาตีปีจำนวนตีใบโดยลูกยางเพียบเล็กหลังวีจีเอาแก่เราบอกตีขนมขณะปะยุบชนแต่กดมีชันเตะสมาหาเจ็บខ្ញុំជឿថាមេដឹកនាំគណៈបព្វជិជនមកចំនួនគាត់មានបេះដូងជាតិយើងគាត់ចេះស្រឡាញ់ទឹកដីគាត់ចង់ការពារទឹកដីគាត់ណាហើយគាត់ឃើញហ៊ុនសែនធ្វើអញ្ចឹងគាត់តូចចិត្តគាត់ថាខំមកសង្កត់ចិត្តណាប៉ុន្តែគាត់ចាំឱកាសអញ្ចឹងយុវជនធ្វើរបៀបហ្នឹងគឺជាឱកាសរបស់ពួកគាត់ថ្ងៃណាមួយគាត់នឹងចាប់ដៃជាមួយយុវជនហ្នឹងដើម្បីកម្ចាត់តកូលហ៊ុនចេញពីរបបផ្ដាច់ការហ្នឹងអានឹងគឺជារឿងពិតដែលធ្វើឲ្យហ៊ុនសែននឹងកាន់តែព្រួយបារម្ភមែនទែនអញ្ចឹងចំណុចបីហ្នឹងគឺដែលខ្ញុំមើលឃើញហើយខ្ញុំក្នុងសូមឆ្លៀតឱកាសនេះដែរសូមឆ្លើយតបទៅបងប្អូនយើងច្រើនគ្នាដោយសារមានការយុវជនអីរៀបចំបាតកម្មហ្នឹងដោយសារគាត់គិតថាខ្ញុំក៏ជាឋានៈដឹកនាំមូលដ្ឋានមួយដែលធ្លាប់តែតំណាក់តំណងពាក់ព័ន្ធនឹងយុទ្ធសាស្ត្រស្អីមួយចំនួនរបស់គណៈបកហ្នឹងគាត់បានសួរខ្ញុំគាត់ថាតើបាតកម្មហ្នឹងជាការរៀបចំរបស់គណៈបកសង្គ្រោះជាតិរបស់ថ្នាក់ដឹកនាំសង្គ្រោះជាតិក៏អីបាទហើយតែដោយថាខ្ញុំរវល់ខ្ញុំអត់បានឆ្លើយតបនៅក្នុងឱកាសនេះខ្ញុំសូមឆ្លើយតបថាខ្ញុំអត់បានដឹងទេពីការធ្វើបាតកម្មថ្ងៃទី18ឆ្នាំខែសីហាឆ្នាំ2024ហ្នឹងគឺអត់មានជាយុទ្ធសាស្ត្ររបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិអីទេអត់មានទេហើយខ្ញុំខ្លួនឯង
ក្នុងនាមជាសមាជិកដែលនៅគ្រប់គ្រងគណៈបកសង្គ្រោះជាតិបច្ចុប្បន្នហ្នឹងក៏អត់ដឹងថានឹងត្រូវរៀបចំស្អីធ្វើបាតកម្មដែរព្រោះយើងអត់ទាន់មានផែនការបាតកម្មបាតកម្មយើងនឹងធ្វើប៉ុន្តែមិនមែនថ្ងៃហ្នឹងដោយសារយើងអត់ទាន់មានគម្រោងក្នុងការរៀបចំបាទហ្នឹងសូមបញ្ជាក់បងប្អូនឲ្យច្បាស់ថាវាមិនមែនជារឿងរបស់គណៈបកទេវាគឺជារឿងរបស់យុវជនដែលគាត់ស្រឡាញ់ជាតិនៅក្នុងប្រទេសកម្ពុជាប៉ុន្តែគាត់សួរថាចុះបើមិនមែនជាយុទ្ធសាស្ត្ររបស់គណៈបកហើយមិនក៏ឃ្លាំងបន្លាយអញឃើញតឡាយវីដេអូគាំទ្រជំរុញខ្ញុំថាខ្ញុំជាអ្នកនយោបាយណាអញ្ចឹងបើខ្ញុំឃើញកម្លាំងយុវជននៅខាងក្នុងគាត់ចង់មានការផ្លាស់ប្ដូរហើយបើឆន្ទៈគាត់ដូចខ្ញុំដែរខ្ញុំធ្វើការធ្វើនយោបាយរកខែខ្ញុំចង់ឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាហើយចាំបើឆន្ទៈយុវជនចេញពីយុវជនខ្លួនឯងគាត់ចង់ផ្លាស់ប្ដូរហើយរឿងអីដែលខ្ញុំទៅហាមគាត់ណាខ្ញុំមានតែជួយគាំទ្រគាត់ជួយជំរុញគាត់បាទអរគុណសូមបកស្រាយប្រាប់ពុកម៉ែបងប្អូនប៉ុណ្ណឹងបាទសូមអរគុណលោកអ្នកទៀតបាទអរគុណច្រើនបាទបងប្អូនហើយអ្នកដែលបងប្អូនអរគុណដែលបានតាមដានស្ដាប់ឥឡូវនៅទូរទស្សន៍នេះបាទអញ្ចឹងសូមជ្រាបដែរបងប្អូនណាបាទអញ្ចឹងការដែលដោយលោកលោកខ្លាំងបន្លាយបានលើកឡើងអញ្ចឹងការដែលអ្វីៗដែលបដកម្មទូទាំងរបស់លោកនេះដែលខ្មែរយើងបានធ្វើនេះគឺមិនមែនជាគោលដៅបកណាមួយនេះទេនេះជាគំនិតដែលកើតឡើងពីការតោកស្ដាយពីការនឹកអ្នកដល់ប្រទេសជាតិដែលនឹងខ្លួនអញ្ចឹងហើយការដែលចេញមកដែលបង្ហាញនៅដែលគោលជំហរមិនគ្រប់គ្រងគម្រោងសិលវិនេះគឺសិតតែជាគំនិតដល់គំនិតដែលគ្នានឹងខ្លួនដែលស្រឡាញ់ប្រទេសជាតិគឺពិតពិតមកគឺមិនមែនដើម្បីបាក់មិនមែនដើម្បីពួកណាទេគឺគំនិតផ្ទាល់ខ្លួនប្រមូលផ្ដុំមកដែលគ្នាមានចិត្តស្រឡាញ់គ្រប់គ្រងមិនឲ្យមានការគ្រប់គ្រងទៅលើផ្នែកសិលវិនឹងបាទអញ្ចឹងនេះជាទឹកចិត្តបងប្អូនយើងដែលគាត់មើលឃើញពីភាពអហន្តរាយអបទេជាតិបាទអញ្ចឹងការជួបរួមនេះគឺដោយឆន្ទៈដោយទឹកចិត្តផ្ទាល់រៀងខ្លួនតែម្ដងអញ្ចឹងអត់មានបកណាតកបកណាទេបាទអញ្ចឹងនេះហើយដែលយើងចង់បានបាទគឺចង់បានយើងអត់សម្លឹងទៅមើលលើបកមិនថាបក ASEANRP បកអីណា CPP បកអីណាអីណាអត់គិតទេបងប្អូនណាគឺយើងចង់បានយុវជនដែលសម្ដៅទៅរកអីគឺថាយើងមិនគ្រប់គ្រងនៅគោលជំហរដែលដឹកនាំការវិវត្តដែលគេហៅថា CLV តំបន់ត្រីកោននឹងគឺយើងមិនគ្រប់គ្រងទេវាប៉ះពាល់នឹងដែនអធិបតេយ្យភាពរបស់យើងសាវធិសាវរិនធីរបស់យើងបាទអញ្ចឹងដាច់ខាតណាគឺយើងមិនធ្វើទេគឺយើងមិនគ្រប់គ្រងហ៊ុនសែនទេអានឹងច្បាស់យ៉ាងណាទីពីរទៀតបងប្អូនដឹងហើយទាំងលោកយុវជនទាំងលោកពូបេទាំងបងប្អូនយើងទាំងលោកមើលម្លាយចាំបងប្អូនតតិចទៀតច្រើនគឺបងប្អូនយើងតគ្នាមិនថាក្នុងបកដែលគណៈបព្វជិជនសិភីទេឬណាទេបងពិចារណាមើលគឺអ្វីដែលលោកហ៊ុនសែនធ្វើគាត់យកតែខ្លួនឯងមករៀបរៀងគាត់ធ្វើអ្វីទាំងអស់គឺក្នុងនិមន្តអ្នកដឹកនាំដល់កម្ពុជាហើយគាត់រចនាបតគាត់ជាឋានៈខ្ពង់ខ្ពស់ហើយគាត់វើវងវាយរវើរវាយទៅដែលមកធ្វើអ្វីដែលកពិចកពុកអង្គកំពុងលេងរហូតដល់យើងបន្ទុកទទួលបាននេះគឺគាត់កើតនៅយូតាំងអ្នកឯកទេសគេនិយាយនិយាយថាលោកហ៊ុនសែននឹងគាត់មានជំងឺ paranoid paranoid នេះមានន័យថាម៉េចគឺជំងឺរវើរវាយខ្លាចបាត់បង់អំណាចខ្លួនរវើរវាយខ្លាចគេឈ្នះរវើរវាយខ្លាចគេខ្លាចខ្លួនឯងបរាជ័យអញ្ចឹងអារម្មណ៍នឹងវិធិតនៅក្នុងវល់នៅក្នុងដែលសតិរបស់ខ្លួននឹងនៅក្នុងហូបក្បាលខ្លួននឹងគឺมันធ្វើឲ្យខ្លួនឯងមិនទុកចិត្តណាទាំងអស់ដូចពលពតអញ្ចឹងគឺធ្វើมันគាត់មានជំងឺនឹងអា paranoid នឹងគឺมันឲ្យគាត់រវើរវាយគាត់មិនទុកចិត្តណាទេអញ្ចឹងឲ្យគាត់សង្ស័យធ្វើតែសម្លាប់ទៅតកចាប់សម្លាប់ដើម្បីកុំឲ្យគាត់នឹងអស់នៅកាក់ក្រៃកង្វល់យ៉ាងណាមិញដូចគ្នាលោកសែនគ្នាចឹងគាត់ឲ្យតែឃើញតែណាដល់ដើរទៅអូចាប់ចងចាប់ចងចឹងបងប្អូនជាតិយើងទាំងអស់គ្នាណាខ្ញុំមិនមែនយើងស្អប់ហ៊ុនសែនមិនមែនយើងអីទេគឺយើងគណៈបព្វជិជនយើងមិនស្អប់មិនសូវព្រមទេបងប្អូនយើងទៅទីនេះយើងចង់បង្កើតការចូលរួមដើម្បីអាសាសយើងជាតិយើងឲ្យតែតាមត្រូវហើយដំណើរជូននៅក្នុងសម័យនេះគឺយើងហៅសម័យ Digital ណាបច្ចេកវិទ្យាអភិវឌ្ឍទំនើបទៅកាប់ទាំងអស់ណាមិនមែនតើយើងនៅសម័យយើងនៅសម័យកសិករសកម្មទេយើងអត់មានទៅប្រទេសគោទេយើងបើកុំព្យូទ័រយើងជីយើងរហ័សអញ្ចឹងយើងទៅដល់អត់ទាន់គេអញ្ចឹងយុវជនតកាអស់ហ្នឹងអញ្ចឹងយើងមិនអាចអង្គុយស្ដាប់នៅការរវើរវាយរបស់លោកហ៊ុនសែនតាមគាត់ត្រូវការអត់ទេណាឲ្យបងទៅបកទៅប្រទេសគោមិនបានទេអញ្ចឹងយើងអត់ទេអញ្ចឹងបងប្អូនជាតិដើម្បីអនាគតប្រទេសជាតិយើងបងប្អូនយើងប្រទេសជាតិយើងទឹកដីយើង4ខេត្តក្រុងរបស់យើងយើងមិនអាចចូលមកកតាអញ្ចឹងការលះបងប្រជាជនបង្ហាញនៃការគ្រប់គ្រងទឹកស្រុកអញ្ចឹងខ្ញុំចង់បែរទៅស្នួរលោក
នេះមកឆន្ទភ័ណ្ឌបែកគ្នាយូរហើយហើយរវល់ខ្លាំងផងហ្នឹងហើយដឹងរវល់ខ្លាំងណាស់ហ្នឹងហើយជើងអរគុណច្រើនបានចូលមកនេះហើយឥឡូវនឹងមើលមិនដែលបានតាមបណ្ដាញសង្គមតើចាប់បានព័ត៌មានពីលោកឆន្ទភ័ណ្ឌដើម្បីឲ្យបងប្អូនយើងបានហ្នឹងហើយបានស្ដាប់បានលឺផងមើលថាតើដែលព្រឹត្តិការក្នុងថ្ងៃទី18សីហានេះតើលោកឆន្ទភ័ណ្ឌមើលឃើញបែបណាដែរនៅក្នុងទឹកក្នុងដែលការមើលឃើញរបស់លោកបាទសូមអញ្ជើញបាទសូមអរគុណនិងសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិបាទហើយហ្នឹងហើយខ្ញុំតាំងពីមុនថ្ងៃទី18ចេះបែរហើយឃើញបាក់ពួរដូចហ៊ុនចៅលោកហ៊ុនសែនបានចេញមកប្រព្រឹត្តព្រៀតចេញបរហាញកម្លាំងហ្នឹងហើយឃើញអាមេបលិសមេ PM ធំធំនោះគេបាននិយាយថារឿងសលាប់មនុស្សប្រមាណអ្នកនឹងដើម្បីការពារអំណាចការពារអីសន្តិភាពគេនឹងគេមិនខ្លាចទេសលាប់ឈាមខ្មែរយើងគេមិនខ្លាចទេហ្នឹងហើយអូអញ្ចឹងដែរបាទដែរបារាំងហ្នឹងអូដែរឆត្រភ័ណ្ឌអញ្ចឹងដែរខ្ញុំឃើញចេះខ្ញុំឃើញដែរពេលឃើញថាឃើញសាររបស់បងប្អូនយើងចេញព្រងព្រាតទៅប្រជាជនខាងក្រៅបដកម្មគុកចោលរហោទៅនឹកស្មានថាហ៊ុនសែនហ្នឹងគាត់មានការដែរអូគាត់ជានឹកថាគាត់ប្រជាជនលើកសារលើកមកដែរលើកជាសំណើឲ្យគាត់ហ្នឹងដកឲ្យគាត់នឹងដកចេញពីអាសៀកលវីនឹងអីចឹងទៅបានគាត់យកព្រមអានឹងឲ្យគាត់បានដែលបានជាគាត់នឹងដែលបជាតបទៅគ្រប់ជុំជួយទាំងអស់ហ្នឹងគិតថាគាត់ដើម្បីការពារបទលតែអ្វីដែលលើកឆន្ទភ័ណ្ឌបាននិយាយនេះគឺមិនមែនដើម្បីការពារបទលនេះគឺគាត់មកការពារឲ្យអ្នកមានអ្នកដែលប្រឆាំងទៅវិញមែនទេបាទបាទត្រូវហើយដើម្បីអំណាចបកកាត់យើងឃើញហើយគាត់គ្មានទៅស្ដាប់អីមតិរិះគន់ពីបងប្អូនប្រជាពលរដ្ឋខ្មែរទេដូចជាយុវជនអីនេះគាត់យើងឃើញកន្លងមកអោយតាអ្នកណាមានមតិផ្ទុយពីរបបគាត់ពីការសម្ដែងរបស់គាត់ដឹងតែគាត់ចោទថាម្នាក់នោះខ្វាត់ជាតិជននោះខ្វាត់ជាតិហើយក្រុមនោះខ្វាត់ជាតិហើយអោយតាអ្នកណាមានស្ដាប់គាត់មានមិនធ្វើតាមគាត់គឺសិតតែខ្វាត់ជាតិអ្នកណាប្រឆាំងជាមួយគាត់សូម្បីតែកូនចៅរបស់គាត់ដូចជាហៅពុកអីសម្ដេចពុកពីងពីងមាត់នឹងអ្នករិះគន់ហ្នឹងក៏គាត់មានស្ដាប់ដែរអ្នកគាត់ចេញមករិះគន់អារឿងទឹកដីហ្នឹងដោយសារពួកគាត់មានឈាមជួរជាខ្មែរទៅបីគាត់គ្រប់គ្រងលោកហ៊ុនសែនមែនកន្លងមកគាត់ហៅសម្ដេចពុកសម្ដេចអីហៅពុកពុកពីងពីងមាត់មែនតែដល់គាត់ឃើញរូបមេរៀនកន្លងមកប្រទេសយើងបាត់បង់ទឹកដីទៅយួនច្រើនណាស់មកហើយបាទវាជាងពាក់កណ្ដាលប្រទេសហើយបាទវាបាត់ច្រើនណាស់ទឹកដីយើងហើយមិនថាទឹកដីមិនថាហើយរ៉ែប្រៃឈើអីគ្រប់បែបយ៉ាងទៅប្រទេសយួននេះយើងវាឃើញអស់ហើយអញ្ចឹងហើយមានអ្នកដែលមានឈាមជួរជាខ្មែរទូបីគេស្មោះស្ម័គ្រនឹងលោកហ៊ុនសែនកន្លងមកគេធ្លាប់ហៅហ៊ុនសែនពុកពុកមែនខ្ញុំឃើញពួកគាត់ចូលទៅខមមិនសូមឲ្យពុកគេពិចារណាមកវិញហើយខ្ញុំចូលទៅមើលក្នុង TikTok របស់លោកហ៊ុនសែនឬមួយក្នុង Page ក្នុងអីនោះគឺគេចេះចេញមតិមិនគ្រប់គ្រងលោកហ៊ុនសែនតែងតែប្រាប់លោកហ៊ុនសែនឲ្យគិតសារជាថ្មីរឿងប្រទេសជាតិអីទៅគឺគាត់អត់មានស្ដាប់ទេសូម្បីតែកូនចៅកូនកៅខក្នុងខអីក៏គេមិនស្ដាប់ដែរហើយដូចជាប្រជាពលរដ្ឋរិះគន់ដោយយុវជនអីរិះគន់ហើយដោយអ្នកនៅកូរ៉េអីរាប់ម៉ឺននាក់បានទៅបាតកម្មហើយមានកូនចៅគេនេះសិតតាហើយអ្នកដែលប្រឆាំងអីមានតិចណាស់អញ្ចឹងគេថាគេមានច្រើនទៅបខំបានឃើញហើយអ្នកដែលបរោះប្រងព្រៀននោះសិតតែមានទូនទៅទីដូចជាជុំការទៅចាត់ចរិតសិស្សសាលាអីឲ្យមកនិយាយដែលឲ្យមកគមត្រូក្នុងគម្រោងរបស់គាត់ហើយសិស្សសាលាគាត់ទៅយល់ទៅដឹងអីសិស្សសាលាទៅទូចឋានៈបឋមទូចមួយហើយតុបករៀមគ្រូឲ្យយកសិស្សសាលានឹងចេញនិយាយចេញអីហើយចេញទៅវើអញ្ចឹងវាឃើញទៅវើថោកទាបមែនទែនរបស់លោកហ៊ុនសែននេះដូចក្មេងមិនដឹងអីយកគ្នាមកពាក់ប៉ុនហើយឲ្យទៅជួយគមត្រូឲ្យមិនថាលោកសម្ដេចសង្ស័យយើងឃើញអស់ហើយបលិសទាហានអីណានៅអីប្រទេសក្រៅអាពួកទាហានមួកខៀវមួកស្អីហ្នឹងអុយមកគមត្រូកំអីពេញទំហឹងក្នុងការសម្ដេចចាត់បានថាពួកទាហានទាំងអស់ហ្នឹងគឺគេបានធំបានទៅក្រៅប្រទេសអីដោយសារតកូលហ៊ុនបានស៊ីបានចុកដោយសារតកូលហ៊ុនចាយគេស្មោះស្ម័គ្រណាលោកហ៊ុនសែនសម្ដេចធ្វើអីមិនថាសម្ដេចកាត់ដីកាត់កោះកាត់ស្អីអោយមិនស្រួលកាត់ប្រទេសអោយទៅគ្រប់ត្រួតលោកហ៊ុនសែនទៀតដោយសារកាត់ស្មោះស្ម័គ្រនឹងលោកហ៊ុនសែនតែបងប្អូនប្រជាពលរដ្ឋខ្មែរដូចយុវជនជាដើមសពថ្ងៃកំឡុងយុវជនកខាងណាព្រោះគាត់ជំនាញខាងប្រព័ន្ធទូរស័ព្ទព័ន្ធអីហ្នឹងគាត់ដឹងហើយគាត់អ្នកលេងទូរស័ព្ទគាត់ដឹងហើយតែប្រទេសយើងវាមិនខ្មែរស្អែងតិចអោយតាគាត់ចាញ់មកឈឺឆ្អើរឿងប្រទេសជាតិចោតគាត់តែគណៈបកប្រឆាំងអន្តងជុំខាងអ្នកខ្លះទៅទៅបាតកម្មនៅកូរ៉េអញ្ចឹងគាត់មិនអ្នកខ្លះមិនស្គាល់លោកប្រធានសំស៊ីផងហើយគាត់បាននិយាយទៀតគាត់គណៈបកណាក៏មិនចូលចិត្តហើយ
អ្នកខ្លះដែលទៅបាតកម្មមកកូរ៉េឃើញគាត់និយាយថាគាត់ក៏គ្រប់គ្រងគណៈបច្ចេកជនដែរតែរឿងដីនេះគាត់មិនគ្រប់គ្រងដាច់ខាតយើងឃើញហើយអ្នកណាក៏មិនគ្រប់គ្រងដែរព្រោះគាត់មានឈាមជួជាខ្មែរគាត់នៅតែប្រឆាំងដាច់ខាតអារឿងយកដីខ្មែរអីទៅអភិវឌ្ឍជាមួយប្រទេសគេនឹងបើធ្វើចង់ប្រាប់ទៅតុលហ៊ុនថាបើសិនអភិវឌ្ឍប្រទេសខ្លួនឯងមិនបានហើយរបបឆោះចេញទៅទុកឲ្យក្មេងៗជំនាន់ក្រោយនេះក្មេងៗសក់ថ្ងៃនេះឃើញគាត់ឈឺឆ្អែលរឿងប្រទេសជាតិខ្លាំងណាស់ខ្ញុំចង់ឲ្យលើកយុវជននេះមកធ្វើឲ្យគាត់មានឱកាសធ្វើនាយករដ្ឋមន្ត្រីខ្លះឃើញពួកគាត់មានគំនិតល្អល្អមានការឃើញហើយឃើញយុវជនខ្លះខ្លះគាត់អូត្រូវស្ដីរបស់គាត់ឯការទង្វើនិយាយស្ដីរបស់គាត់ល្អល្អណាស់នេះគាត់ចេះដឹងច្រើនណាស់តែគាត់គ្មានឱកាសទៅធ្វើនាយករដ្ឋមន្ត្រីដោយសារតកូលហ៊ុនធ្វើបន្តពូជបន្តតកូលនៅនឹងឯងអត់មានអុយរៀសស្មែរៀសទុនសយឯងទៅបានមានឱកាសធ្វើអ្នកទូចអ្នកធំទេអញ្ចឹងគេធ្វើសពថ្ងៃនេះគឺដើម្បីតែអំណាចគេអញ្ចឹងខ្ញុំវាអស់សំណើចបានអស់សំណើចក្នុងថ្ងៃទី18នឹងដែរបាទឃើញលោកប៉លីសទាហានអីខ្ញុំបានតាមដានពួកប៉លីសទាហានគេប្រហមមិនបានដេកមិនបានទួនមិនបានពួនអីអូសំបីតែក្រុមឆ្កែអីនោះក្រុមឆ្កែគេនោះគេចាំនឹង head cleanse អីគេនឹងបើសិនតែចាប់គ្រឿងញៀនចាប់អីប្រក្រាបគ្រឿងញៀនចេញកម្លាំងអញ្ចឹងអូខ្ញុំគាំទ្រពេញទំភឹងបានតែអានេះមកចាប់មកតាមសន្លប់រាជខ្មែរយុវជនខ្មែរជាតពាំងសងស្នងរស័យរបស់ខ្មែរអ្នកជឿឆ្អាប្រទេសជាតិហ៊ានសម្លាប់ហ៊ានធ្វើអញ្ចឹងចេញមកទៅធ្វើអញ្ចឹងខ្ញុំមិនគ្រប់គ្រងដាច់ខាតបាទអរគុណបាទអរគុណលោកឆាំសពន់យាមមែនហើយលោកសពន់លើកឡើងត្រឹមត្រូវមែនមានតែឆ្កែទៅហ៊ានឆ្កែទៅហ៊ានឆ្មាមកពេញហើយបាទក៏ភ្លើងធំភ្លើងតូចអីហើយរីឯយួនចូលតាមបន្ទុលមកប្រហែលឆ្នាំថាឆ្នាំមិនដែលឃើញមានលើកតបទៅទុបស្កាត់អីកន្លែងណាមួយដើម្បីឲ្យប្រជាជនមើលឃើញថាវាជាផលប្រយោជន៍ជាតិដែរដើម្បីជាតិអីអត់តល់តែសោះហើយឥឡូវនេះមកបំផ្លាញលុយប្រាក់រីមកប្រាក់ដែលថាបកាជាតិមកកុកក្តីទៀតមកចោលទៅទេឃើញនេះបាទបង្ហាញតបបង្ហាញអីមកបន្លាដល់ប្រជាជនយើងគាត់ទៅគាត់ខ្លាចគាត់បាក់ស្បាតគាត់ភ័យខ្លាចតែមែនទេអញ្ចឹងនេះជាចំណុចមួយដែលយើងមើលឃើញថាហ៊ុនសែនក៏បាក់ស្បាតខាងណាប៉ុន្តែខ្ញុំមិនអស់ចិត្តលោកកបេខ្ញុំចង់លោកបញ្ជាក់មើលខ្ញុំឃើញអាមិញដែលលោកឃើញម្លាយចាក់អាថេកមើលទៅឃើញហេតុអីបានជាដែលឃើញថាដែលលោកដែលថខីងក៏ចេញសារមករិទ្ធដប់ឯងគាត់ខ្មៅអញ្ចឹងញ័រដៃញ័រជើងអញ្ចឹងឲ្យនិយាយមកដូចថាអត់មានប្រលិនក្នុងខ្លួនទេអញ្ចឹងដែលតើដែលក្នុងដែលទស្សនៈរបស់លោកបបូបេតើលោកអាចមើលឃើញយ៉ាងម៉េចដែរបាទជាការទៅរឿងបង្ហាញនេះយ៉ាងម៉េចបាទអាសាសាដែលលោកសុខេងគាត់កម្រោះចេញសាតទៅប្រទេសជាតិតទៅការបាត់បង់ទឹកដីអីហ្នឹងគាត់កម្រោះចេញប៉ុន្តែកាលទេសានេះឃើញគាត់ចេញបើវាមកពីមានកតាពីក្រោយដូចតែយើងធ្លាប់ឃើញហើយកាលពីការបោះឆ្នោតដូចជា2017 2012អីហ្នឹងគឺធ្វើសមាជដើម្បីបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនអីហ្នឹងឃើញហ៊ុនសែនបោះឆ្នោតចាញ់គេហើយជាប់សុកអានជំនាន់នោះជាប់សុកអានធ្វើជានាយករដ្ឋមន្ត្រីជាប់អីក្នុងជួបប៉ះហើយគេលោកហ៊ុនសែនរាយយោទ័ពភ្លាមទៅរីពតទីស្ដីការគណៈរដ្ឋមន្ត្រីដើម្បីឲ្យក្រុមសមាជិកចិនត្រៃរបស់គណៈបព្វប្រជាជនហ្នឹងបោះឆ្នោតសាទីថ្មីឲ្យបោះឆ្នោតដោយលើកដៃម្ដងដល់ពេលបោះឆ្នោតដោយកដាគឺជាប់លោកសុខេងជាប់លោកជាប់លោកនេះរដ្ឋមន្ត្រីក្រសួងទីស្តីការរដ្ឋមន្ត្រីអីក៏គាត់ស្លាប់ហើយជាប់លោកសុខេងទី2ហ្នឹងទៅហើយដល់ពេលទៅហ៊ុនសែនធ្លាក់ដល់ហើយយកយោអង្គរដ្ឋពតទីស្តីការគណៈរដ្ឋមន្ត្រីហើយឲ្យគេបោះឆ្នោតផ្សារថ្មីគេបោះឆ្នោតលើកដៃហើយបោះឆ្នោតលើកដៃបានហ៊ុនសែនជាប់ម្ដងដូច្នេះចំពោះគណៈបព្វប្រជាជនមិនមែនជាមិនស្រឡាញ់ជាតិទេខ្ញុំគិតថាក្រៅពីតកូលហ៊ុនបាទដោយតកូលសខេងតកូលកែកម្យានតកូលអីនោះនៅមានសជាតិខ្មែរនៅមានការស្រឡាញ់ទឹកដីប្រៃប្រឹក្សាស្រឡាញ់ប្រទេសជាតិជាច្រើនហើយដូចតកោសខេងឯនេះយើងមិនដែលឃើញគាត់មានវិវាទដីធ្លីធ្វើមកប្រជាពលរដ្ឋទេអានេះដែលយើងឃើញចេះស្ដាយប៉ុន្តែគាត់ស្ថិតនៅក្រោមការគម្រាមកំហែងពីលោកហ៊ុនសែននេះភាគច្រើនដោយសារតែធ្វើអីមួយគឺលោកហ៊ុនសែនតែនៅគម្រាមកំហែង
មន្ត្រីបករបស់គាត់អញ្ចឹងបរាមណានរណាមិនជឿគាត់គាត់ត្រូវការចាប់ដាក់គុកគាត់ត្រូវការបាញ់សម្លាប់ចោលគឺក៏បាញ់សម្លាប់ចោលគាត់ត្រូវការចាប់ដាក់គុកចាប់ដាក់គុកអញ្ចឹងបើសិនពីណាមិនតាមគាត់នេះអ្វីដែលជំនួសការខុសខើរបស់លោកហ៊ុនសែនហើយខ្ញុំមើលឃើញចំណុចល្អជាច្រើនដែលយុវជនហាក់តំពាំងស្នងរស្មីដែលមានមនសិការស្នេហាជាតិដែលជាពិសេសគឺបដោតអារម្មណ៍ទៅលើCLV ដែលលោកហ៊ុនសែនបានកាត់ទឹកដីខ្មែរឲ្យទៅយួនគ្រប់គ្រងនេះសំបីតែជនរូបជាតិខ្មែរយើងជាជនជាតិដើមភាគតិចនៅរតនគិរីហើយមណ្ឌលគិរីនោះគាត់នាំគ្នាទៅធ្វើបាតកម្មថ្ងៃទី15មុនយុវជននោះទៀតហើយយុវជនធ្វើបាតកម្មថ្ងៃទី18ហ៊ុនសែនអាឡៃតែយុទ្ធហេតុណាទៅដាក់តាមព្រំដែនតាមអីការពីយុវជនឯនោះក្រុមញាតញោមក្រុមប្រជាពលរដ្ឋខ្មែរយើងជាជនដើមភាគតិចភ្នំគួយចរាយជរឹងអីហ្នឹងគាត់ចេញធ្វើបាតកម្មនៅតាមនៅនឹងទីរួមខេត្តរតនគិរីរាប់រយអ្នកដែរហើយគាត់ទាមទារនេះគាត់ទាមទារឲ្យលោកហ៊ុនសែនហ្នឹងត្រូវតែលុបត្រូវតែដកខ្លួនចេញពី CLV ហើយគាត់រងគ្រោះដោយសារគាត់បតាឲ្យតែខ្ញុំបានស្ដាប់គីសភាគាត់ថាគាត់រងគ្រោះរងឯងគាត់ដោយសារ CLV ណែក្រុមហ៊ុនយួនក្រុមហ៊ុនទៅវិនិយោគរាប់ម៉ឺនហិកតារាប់3 4 10 20ក្រុមហ៊ុននៅក្នុងខេត្តរតនគិរីហ្នឹងតាមបន្ទាត់ព្រំដែនតាមអីនេះគាត់ថាអត់មានខ្មែរអត់អាចជឿជាក់ដល់ភាពតិចតនៅបាននេះគឺសិតតយួនហើយនៅក្រុមហ៊ុនរបស់យួនគាត់លើកឡើងទៀតថានៅក្នុងផ្សារផ្សារធំៗទាំងអស់គឺស្ទើរតែ 80% អ្នកដែលលក់ដូរហ្នឹងសិតតជឿជាក់យួនទៀតហើយសិតជឿជាក់យួនទៅលក់ដូរពេញមួយហ្នឹងហើយអីវ៉ាន់របស់ខ្មែរយើងដែលដាំដុះនៅទីហ្នឹងយើងអត់អាចទៅលក់នៅក្នុងទីផ្សារនៅបានទេដោយសារហេតុអីបើលើសលប់គឺសុទ្ធតែជនជាតិយួនដែលគេលក់ហើយមានការកាងពីយុទ្ធពីសន្តិសុខខ្មែរពីសន្តិសុខពីបលិសពីអីហ្នឹងគឺមានការកាងឲ្យយួនលក់នៅតាមទីផ្សារក៏ថាបើខ្មែរយើងមិនជឿយើងដើរទៅមើលតាមប្រម្លែកម្រឃើញមានជនជាតិខ្មែរយើងណាឃើញតែក្រុមហ៊ុនយួនហើយនឹងបជាបរដ្ឋយួននៅរស់នៅថៃរសាចំការកស៊ូនោះហើយរស់នៅធ្វើផ្ទះនៅតាមបន្ទប់ប្រម្លែងនៅលើទឹកដីខ្មែរនៅមែននៅលើទឹកដីយួនទេបាទហើយមួយទៀតគឺនៅតាមផ្សារនៅតាមទីរួមខេត្តអីនោះឃើញណាស់មានពីចឹងមិនមានខ្មែរយើងទេមិនមានជនជាតិដើមភាគតិចទេគឺសិតតែជនជាតិយួនដែលមកធ្វើជាណាស់មានកັບបំផ្លាញទៅទៀតធម្មជាតិប្រៃឈើជួញដូរគ្រប់បែបយ៉ាងគ្រឿងញៀនជួញដូរអីគឺពីច្រើនថាជាជាតិយួនដឹកឈើឬអីនៅក្នុងតំបន់នោះគឺសិស្សជាជាតិយួនគាត់ថាគាត់ថារសាប្របីនៃសំបីតែឈើម្ដងគាត់មិនចង់ញ៉ាំកាប់ផងអញ្ចឹងឯងបានអ្នកមួយចំនួនតែងតែដៀលជាជាតិដើមភាគតិចថាជាជាតិដើមភាគតិចល្ងង់ជាជាតិដើមភាគតិចហ្នឹងអត់ចេះមើលគេមើលឯងគេវិវត្តដល់ណាហើយគាត់ឯងនៅតែរស់នៅក្នុងខ្ទមស្លឹកអីតែពិតគាត់ចង់ថារសាប្របីនៃទនានទ្រពហើយនឹងថារសាទន្ធាធម្មជាតិប្រជាប៉ែរយួនមកដល់កັບបំផ្លាញតិចកັບអាទាំងរូបផ្ទះគាត់កັບអាទាំងចការយុទ្ធដីចការយុអីគាត់ជួដីស្រែយអីគាត់ទៀតគាត់ថាការរួមគ្រោះដែលសាគាត់មកធ្វើបាតកម្មថ្ងៃនេះក៏ដោយសាររួមគ្រោះដោយសារ CLV ដែរចឹងហើយគាត់ស្នើសុំឲ្យលោកហ៊ុនសែនក៏រួមចំណែកក្នុងការធ្វើបាតកម្មជាមួយបងប្អូនយុវជននៅថ្ងៃទី18ដែរនេះជាតែលហើយក៏ដែលគាត់បានលើកឡើងថារួមគ្រោះដោយអ្វីដែលយើងទាមទារដែរគឺរួមគ្រោះពី CLV ហើយមួយទៀតបងប្អូនយុវជនក្នុងនាមខ្ញុំជាយុវជនណាក៏ខ្ញុំសូមកោតសរសើរចំពោះបងប្អូនដែលមានទឹកចិត្តក្លាហានហ៊ានតតាំងជាមួយលោកហ៊ុនសែនផងហើយហ៊ានប្រមូលផ្ដុំគ្នាដើម្បីទាមទារធ្វើបាតកម្មដើម្បីលោកហ៊ុនសែនដកចេញពីគម្រោង CLV នេះផងយើងមើលប្រវត្តិបងខ្លះដែរ2018យុវជនបងខ្លះដែរធ្វើបាតកម្មប៉ុន្តែយុវជនបងខ្លះដែរមិនទាន់បានសិក្សាឲ្យបានជ្រៅជ្រះអំពីការធ្វើបាតកម្មបងខ្លះដែរយុវជនបងខ្លះដែរធ្វើបាតកម្ម2018ទៅបានបរាជ័យហើយយើងចាត់ទុកថាយើងធ្វើបាតកម្ម2000ថ្ងៃទី18ខែសីហា2024នេះមិនមែនជាការជោគមិនមែនជាការបរាជ័យរបស់បងប្អូនទេ
cứ chỉ ca chúc chơi đó đó sở thức sở thóp đây là tu tiên sẽ có lúc kì công trô sắp xa vì ca thư bà tạc cam này bàn chân bà to tiết thì nâng sắc xa vì rất tạp bán là rồi chúng ta sau ý nát đây dương thư bà tạc cam đôi chờ cầm bọc là đấy kì rồi chúng ta sau ý tên là khách thư bà tạc cam nó chỉ là phần đổi bà tạc cam nó kì kì rồi chúng ta sau khơi đi sang khơi tha mê đường nó bong lại đây là này dựa ở cái tranh chữ bạc mũi cái tranh chữ bạc câu mình tray được bao mình tray tu tiên một tay bong lại đây cứ mình tất cả cái đó cái mau hay cái đó cứ ở bạc bao lòng cho cọc hàn mình tray được cái chỗ đó rồi từ từ đó thời gian nào mấy đây một tay campuchia đi pe ba chữ bán cứ xin như này cái câu mình tray bị chán thôi chưa mình tray mà đang khơi bao lòng mà đang cái câu bị chơi bản năng cho môi dương thế cái này cả mọi con hôn sai con hôn mà này đây nữa một tuần cả phong là phép cả phép sạc mũi sạc pi bà này đây đi chi chi cầm ru pol pol trong tài ruộng cầm lang cái này hay chi phải sai cứ mình đi phép phải cho bán dân từ từ chặt đá như ruộng cầm lang để thu muối anh nơi mình cái này tay nhà lấy phần này xong bây giờ chơi nhiều từ tầm nào tầm đó du về chôn ở tam mà na khai tam mà phải pram đi từ đi khai tiết mặt khai đang miền đất nom tam khai tam sọc đôi giờ thay tiết trong người ta đôi bông hạt đây tiết bông hạt đây cái thôi chứ cái riêng trong tam khai tam ấy một cái riêng trong cùng rung bokê là nó cái tranh mà thu bát cái tranh smart cream đó đó làm ra được cái tranh smart cream này sắp bao nhiêu vốn nó thì còn salary từ nó thì còn đó cái kia sa ca nó ta mà đã salary tiết rồi chúng ta về cái tranh mới tranh ta mình đã salarien hay cha cha kiểm soi tranh như được ra về được cột mới chưa rùm nó cột chập hay chập ấy chập ấy rồi sơn lấp ấy rồi hay dù bị chôn cái tranh chán hay được chứ không mà giờ lương từ chợ đó dù bị chôn mai đó chưa rùm salarien chết thì nó tìm tì ấy rồi lúc con sen là ta tập đo tranh cái cầm rung CLV này chưa đánh hạt và xong mà mình đo bồn bồn dù bị chôn hay nâng chưa bị rắc mai nhưng mà sắp chết tới giờ nữa thì nâng thêm tiên là bây thư phát cam rộp đó khai tăng buôn này ban bạn ọc quân chả lưu bệnh bà bất chìa dựa bỏ lọ thân tập hôn lâu đòi xa để dự khơi nha khơi thà để dọn phong lực lăng thà hôn xe lực tọp lực ấy tục cúc tí cực lạy còn thay phong còn khai phong vô thập ca chết ở bong trao đỏ tê hay lâu đi ta còn một bà chăng ấy lâu đi dự khơi bà chăng tục tù lực tọp lực ấy cúc tí cực lạy tay một chặt ấy nà mình sẽ trầy ấy cái được vài và ông đong cả lên này thật chỉ mang ấy vô mình giờ cha cách như mấy cái món đằng đấy à đi khơi mình bằng phun miền bỏ ra mình sẽ tray rồi cua là bánh hà đằng đấy ta để lúc thằng con miền bạn đằng cái bánh hà đằng bạn xong chưa bạn ngày nhông khơi đã bằng hay chúng ta phụ cất cái là tàu thứ bốn hay được nhà kha cái sa sa la kha cái tàu riêng nâu nùng pin hay cái nâu khe trâu tàu riêng nâu la riêng cất ấy cái bên chặt khe thì nhà khác bạn chấp nhầm khơi lục hiệp chân chân bạn được anh ấy cất không phải tranh cầm lăng hay cất thà được chả chả bị đờm giấy nó cất thà cầm lưỡi người ta àm gì ấy mình biên cất trâu ấy anh cố của bánh nữa những người ta cất phải tranh cầm lăng và nữa có môi mặt mấy những trâu cất chấp anh ấy cả kho mình kho như nó cất chấp rồi đi xem rồi vạ mục đó អូយថាពីបានឧបត្តកម្មមានអីយ៉ាងទៅអញ្ចឹងគាត់ថារបបមួយនេះគាត់ធ្វើអីគាត់ប្រមាណនិយាយណាស់គាត់សំណោះតែគ្នានេះរួមគ្រួសដោយលឺថាចាប់លោកគុណចៅលោកកើតសរាយដែលខោអង្ការប្រមាណអ្នកដែលនឹងពួកគាត់នៅតែក្នុងទីស្នាក់ការរបស់គាត់សរុបទៅចាប់ពួកគាត់ហើយយើងឃើញចាប់ប្រមាណអ្នកយើងសរុបទៅជួបប្រភេទអ្នកជាងហ្នឹងម្ដងថ្ងៃនេះ อันนึงគ្នាเนี่ยมันดึงอีนายในจุงกั๊กเนี่ยគ្នាครั้นตะรีคนตามเฟซบุ๊กตามไอ้ไปจับគ្នាได้ให้จับគ្នាมันธรรมดาเล่นโจดให้เล่นจบกุกสตาปี 5 ប្រមាណគាត់ឈាមជឿជាយួនឈាមជឿជាយួនគាត់អត់មានបេះដូងអីចេះស្រឡាញ់សัตว์លោកចេះស្រឡាញ់មនុស្សដូចគ្នាទេរស់នៅលើលោកជាមួយគ្នាពួកមានចេះគិតខ្លះដែរឃើញដល់ធ្វើបុណ្យធ្វើអីខ្លះដែរពួកតាមានការគិតពិចារណាថាចាប់គាត់ទៅគាត់ទៅអស់
កត់កំពុងរៀនសូត្របាទក្មេងៗនឹងជួបកំពុងរៀនសូត្រខ្លះហើយកំពុងអភិវឌ្ឍគឺកត់ចិត្តទាំងស្នងសេអីទៅចាប់កត់ទៅប្របិតសិតកត់ហើយជាមើលមិនដឹងថាគេកាត់ទូមកប្រហែលឆ្នាំបើថាកាត់តាមច្បាប់ដែលពួកហ៊ុនសែនបញ្ចេញមកមានសិត5 10ឆ្នាំ30ឆ្នាំមានទៅគិតមិនស្លាប់កត់ក៏ដោយទៅកត់អាយុប៉ុណ្្នឹងហើយទៅចាប់កត់ចូលកត់ដល់សិត30ឆ្នាំអីអញ្ចឹងហើយរឿងប្រទេសជាតិណាមិនស្រឡាញ់ណាមិនឈឺឆ្អែលបាទសូម្បីតែពួកយើងនេះនៅក្រៅប្រទេសយើងឃើញលោកហ៊ុនសែនធ្វើទៅវើអញ្ចឹងកាត់ដីកាត់អីទៅអុយយួនអភិវឌ្ឍអញ្ចឹងដូចខ្ញុំបាននិយាយហើយអញ្ចឹងហើយបើថាអភិវឌ្ឍខ្លួនឯងមិនកើទេរមុំចោះចេញទៅអុយគ្មានអភិវឌ្ឍម្ដងទៅរឿងប្រទេសជាតិនេះមានយកទៅអុយគេអភិវឌ្ឍដល់ពេលរឿងនឹងផ្ទុះខ្លាំងដើរចោតនេះឮថាមកចោតលោកអេដាមឡុងរីឯណាថោកប៉ាន់សញ្ញេបានអីជាមួយ20ឆ្នាំមុន25ឆ្នាំមុនឯណាថាអេដាមឡុងរីនៅក្នុងអង្គប្រជុំនឹងដែលបានកាត់ដី4ខេតនឹងតអូយួនអភិវឌ្ឍអីនឹងហើយលោកអេដាមឡុងរីបានចេញមកបកស្រាយថាគាត់គ្មានដឹងរឿងអីសោះគាត់សំណាច់មែនទេអាធ្វើអាធ្វើអាក្រក់តែខ្លួនឯងទីងគេតអុយអាក្រក់ជាមួយថោកទាបមែនទែនតអូទាំងកូនបើលោកហ៊ុនម៉ាណែតបងចេញវិញនិយាយក្រងក្ដងលុយថាមានយើងនៅនឹងមិនតែមិនហាមមិនអីដែរគេទោះបីយើងហាមក៏បើសិនតែយើងនៅនឹងមែនទៅហាមក៏ហាមតែមិនឈ្នះដែរពួកនឹងតគេចេញធ្វើអីគេធ្វើហើយគេមានតស្ដាប់អីយើងទេតកូលមួយនេះនេះតែអាពេលគេកំហុសដល់ពេលមានកំហុសមានជាបរិវត្តបទោសច្រើនទៅអានេះមកទីងគេទៅចូលរួមខុសជាមួយខ្លួនឯងបាទអរគុណបាទអរគុណបាទអរគុណច្រើនលោកឆាន់សុផុនបាទនឹងហើយបងប្អូនអ្នកស្ដាប់បាទបងប្អូនឮហើយណាយើងទៅដល់រៀបវិក្កមបាទបានបកស្រាយច្បាស់ហើយក៏បង្ហាញថាដែលរដ្ឋាភិបាលគាត់ពកពងមកធ្វើវង្វេងហើយណាបងប្អូនណាបាទដែលគាត់ប្រើទាំងអំណាចហើយគាត់ចេញមកតទល់អីស្រែស្រែងដោយសារតែគាត់នឹងមានជំងឺភ័យខ្លាចបាត់អំណាចភ័យខ្លាចគៀបដួលរលំអីចឹងទៅបាទអញ្ចឹងគាត់មួយថ្ងៃដូចលោកទីក៏ទៅវិលខ្លាំងណាស់ហើយអញ្ចឹងច្រើនទាំងអស់នេះហើយវាជាគោលដៅសំខាន់សម្រាប់យើងថាតើយើងជាខ្មែរហ្នឹងណាយើងសុខចិត្តទាំងអស់គ្នានឹងសុខចិត្តឲ្យម្នាក់ដែលកំពុងវង្វេងហ្នឹងធ្វើតាមតែចិត្តអញ្ចឹងយ៉ាងម៉េចបងប្អូនណាឲ្យប្រទេសរលីតាគាត់យ៉ាងម៉េចកើតណាយើងនិយាយនេះមិនមែននិយាយនឹងដើម្បីស្អប់គាត់ទេគាត់ជាខ្មែរអញ្ចឹងយើងត្រូវតែបាទបើយើងឃើញឆ្កែយើងវង្វេងហើយឆ្កែយើងតែជាស្រឡាញ់របស់យើងហ្នឹងណាយើងធ្លាប់ទឹកថាគាត់ជាមនុស្សល្អជាឆ្កែដែលយើងចាំមិនធ្លាប់តែដែរបាទមានតែចេះខំគេសបាយមិនចាស់ស្រឡាញ់ចេះថាថ្នមមកអែបអបប៉ុន្តែថ្ងៃមួយវាស្គួតវាខំលែងដឹងគុលឈើក៏ខំថ្មក៏ខំបាយខំនឹងហើយយើងបើយើងមិនមកខាំងយើងមិនចាប់វាតែមេបខាំងទៅចាំឬក៏បច្ចោតឆ្នាំទេគឺមិននឹងនងគ្រោះណាបងប្អូនណានឹងគ្រោះហ្នឹងហើយអញ្ចឹងនេះវាមិនមែននិយាយតែប្រមាថអាយុជីវិតបងប្អូនទេបងប្អូនយើងខ្មែរដូចគ្នាតែអ្វីដែលសំខាន់នោះបងប្អូនសច្ចធម៌ការពិតនឹងដែរគឺយើងជាការពិតបងប្អូនយើអញ្ចឹងហើយយើងមិនអាចដែរផ្ដុតដែរផ្ទេតាមផ្ដួលទៅលំទៅតាមអត់ដែលមិនសមហេតុមិនសមផលណាយើងធ្វើតាមទាំងងងើងទាំងខ្វាក់ភ្នែកមិនគិតមិនពិចារណាអានឹងគឺយើងច្បាស់ណាស់បងប្អូនវាមិនមែនត្រឹមតែយើងវារលាយទាំងយើងទេនោះកូនចៅយើងគឺទាំងអស់គ្នានោះទឹកដីយើងអស់គ្នានោះវាមិនដឹងទៅយាងណាណាអានឹងគឺជាចំណុចសំខាន់អញ្ចឹងហើយបងប្អូនជុំវិញហើយយើងមិនអាចបន្តស្ដាប់គាត់ជាម្នាក់ដែលគាត់កំពុងកើតជំងឺសៃប្រសាទពង្វែងអញ្ចឹងទេបាទអញ្ចឹងកន្លែងនេះយើងត្រូវតែឲ្យគាត់ថ្មិចយើងអស់គ្នាចូលរួមមតិចូលរួមតស៊ូដោយយុវជនបានធ្វើយើងបង្កើនលើកទឹកចិត្តបងប្អូនយើងឲ្យចូលរួមអស់គ្នាទៀតបាទឲ្យកាន់តែខ្លាំងហើយយើងដើម្បីថ្មិចយើងរុញច្រានគាត់ឲ្យគាត់នៅមួយកន្លែងហើយយកគាត់ទៅព្យាបាលហើយយើងនឹងចូលរួមកសាងទីនេះឡើងវិញបាទយើងមិនអាចបដិសេធទេបាទអញ្ចឹងខ្ញុំអរគុណបងប្អូនដែលបានមកទស្សនាហើយសង្ឃឹមថាបងប្អូនយើងបាទជួយឡាជួយឈៀក៏ដូចជាចែករំលែកដល់បងប្អូនយើងទូទាំងពិភពលោកដែលរងៃព័ត៌មាននៅក្នុងប្រទេសនឹងគឺថាគេស្បត់ស្បៀតគេបាំងគេលាក់បាំងពីយើងសបំណាបាទអញ្ចឹងក្នុងបច្ចុប្បន្នដែលលោកហ៊ុនសែនកំពុងតែភ័យព្រួយនេះអញ្ចឹងគេស្បត់គឺគេគាត់ភ័យព្រួយខ្លាំងគាត់បិទបាំងកាន់តែខ្លាំងអញ្ចឹងយើងដើម្បីឲ្យគាត់បកកែបិទយើងបកកែហែកបកកែបញ្ចូលដើម្បីឲ្យពលយើងចូលទូព័ត៌មានអានេះហើយជាចំណុចដែលយើងដែលធ្វើឲ្យគាត់នឹងដែរអាចដកឃ្លាបាទអាចឌីថយបាទអញ្ចឹងអានេះគឺដែលជាការដែលយើងដែលយើងនៅខាងខាប្រទេសចង់បានហើយបងប្អូនមានគ្មានអ្វីដែលបានមកដោយងាយទេមានតែការដែលតស៊ូដល់គ្នាបងប្អូនណាការតស៊ូការលះបង់ដែលយើងអ្នកនៅជួមុខនឹងគឺថា
ពិតហើយបងប្អូននៅខាងមុខនឹងខ្ញុំឃើញហើយដូចខ្ញុំឃើញហ្នឹងហើយការចាប់ចងឯពីលោកហ៊ុនសែនការអីដែលគ្នាគ្រាន់តែយកបាទកាសដើរទៅទៅឆែកគេឈីអីគ្រប់យ៉ាងគេចោតវាចែកនេះវានោះអញ្ចឹងអ្នកទាំងអស់ហ្នឹងឯងគឺมันអាចផុតពីការប្រឈមដោយការចាប់ប្រកាន់របស់លោកហ៊ុនសែនទេខ្លះទៅក៏បានជុកហ្នឹងនេះអើស្អែកទៅមិនដឹងនារាទៀតទេខោស្អែកទៀតមិនដឹងនារាទៀតទេហើយបើយើងតគ្នាបន្ទប់ស្កាត់ទេអារឿងហ្នឹងនៅបន្តទៅទៀតគ្រប់តែទៀតទាំងអស់ហ្នឹងឯងបាទអញ្ចឹងយើងនឹងអ្នកទទួលផលអ្នកជិតខាងអ្នករកគ្រោះខ្មែរដូចគ្នាណាអញ្ចឹងបងប្អូនល្មមហើយតពេលហើយបាទនេះជាចង់បញ្ចប់ហើយខ្ញុំនឹងជាខ្មែរមានអ្វីមានពាក្យអីដែលលើសពីនឹងទៅបងប្អូនណាស្មារតីជាតិការរួមជាតិទឹកដីសាសជាតិរបស់យើងត្រូវទៅនឹងបងអស់គ្នាហើយយើងទៅលះបងកាត់តបកិច្ចដើម្បីការពារមាតុភូមិរបស់យើងទាំងអស់គ្នាបាទអញ្ចឹងពេលវេលាដល់ហើយបងប្អូនណាអញ្ចឹងថ្ងៃខ្ញុំអរគុណដល់ពីមិនលោកឆន្ទពាន់លោកពុវេតហើយលោកខេមឡាយហើយយើងនឹងជួបគ្នានៅនៅអាទិត្យក្រោយទៀតហើយបាទយើងនឹងចូលរួមទាំងអស់គ្នាបាទទាំងទឹកចិត្តទាំងកាយវិការទាំងអស់គ្នាបាទហើយអញ្ចឹងសូមជម្រាបប៉ុណ្ណឹងហើយសូមគ្រប់ជូនពរបងប្អូនបាទបងប្អូនទាំងអស់ដែលបានតាមដានទស្សនាលើដែលកញ្ចក់ទូរនេះបាទសូមបាទជួបនឹងទីសុខគ្រប់គ្នាទាំងអស់គ្នាបាទសូមអរគុណជម្រាបលាសូមអរគុណសុខសប្បាយដែរបាទជួបជ័យ